សួស្តីបងប្អូនទាំងអស់គ្នាសុខសប្បាយទេថ្ងៃនេះមានបងប្អូនយើងណាខ្លះដែលចូលចិត្តទទួលទានផ្លែម្នាស់ហើយបងប្អូនមានដឹងអត់ថាផ្លែម្នាស់មានអត្ថប្រយោជន៍អ្វីខ្លះដល់រាងកាយរបស់យើងតែអញ្ចឹងបើចង់ដឹងថាតើផ្លែម្នាស់មានអត្ថប្រយោជន៍អ្វីខ្លះទៅតាមទស្សនាជាមួយខ្ញុំទាំងអស់គ្នាផ្លែម្នាស់គឺជាឃ្លាំងនៃអត្ថប្រយោជន៍សុខភាពដែលសារតែវាពោពេញទៅដោយសារធាតុចិញ្ចឹមវីតាមីនសារធាតុរ៉ែរួមទាំងសារធាតុប៉ូតាស្យូមស្ពាន់ម៉ង់កាណេសកាល់ស្យូមម៉ាញ៉េស្យូមវីតាមីន C និងវីតាមីន B6 ក៏ដូចជាជាតិសរសៃរលាយនិងមិនរលាយផ្សេងទៀត1អត្ថប្រយោជន៍សម្រាប់សុខភាពរបស់ផ្លែម្នាស់គឺការកាត់បន្ថយបញ្ហារលាកសន្លាក់ម្នាស់ត្រូវបានគេប្រើប្រាស់ជាប្រចាំសម្រាប់កាត់បន្ថយបញ្ហារលាកសន្លាក់និងសាច់ដុំជាពិសេសគឺអ្នកដែលឧស្សាហ៍រងបញ្ហារលាកសន្លាក់ញឹកញាប់នេះជាជំងឺដែលមានមនុស្សរាប់លាននាក់ជុំវិញពិភពលោកបានជួបប្រទះផ្លែម្នាស់មានផ្ទុកអង់ស៊ីមដែលជាសារធាតុកម្រនិងមានសមត្ថភាពអាចបំបែកជាតិប្រូតេអ៊ីនសាំញ៉ាំនិងការពារការរលាកនៅក្នុងរាងកាយបានផងដែរទី2ជួយសុខភាពជាលិកានិងកោសិកាអត្ថប្រយោជន៍ដែលគេតែងតែមើលរំលងគឺវីតាមីន C ដែលមាននៅក្នុងផ្លែម្នាស់បានដើរតួនាទីយ៉ាងសំខាន់សម្រាប់បង្កើតសារជាតិ Collagen ដែល Collagen នេះគឺជាវីតាមីនដ៏មានសារៈសំខាន់របស់សរសៃឈាមស្បែកសរីរាង្គនិងឆ្អឹងកម្រិតជាតិវីតាមីន C ខ្ពស់អាចជួយឲ្យរបួសឆាប់ជាសះស្បើយនិងងាយការពារការឆ្លងមេរោគនិងជំងឺផ្សេងៗបានច្រើនទៀតផងទី3គឺការបង្ការជំងឺមហារីកវីតាមីន C ប្រឆាំងអុកស៊ីតកម្មដែលមានក្នុងផ្លែម្នាស់ជួយប្រយុទ្ធប្រឆាំងនឹងជំងឺមហារីកម្នាស់សម្បូរទៅដោយសារធាតុប្រឆាំងអុកស៊ីតកម្មជាច្រើនប្រភេទរួមមានវីតាមីន A បេតាកូរ៉ាទីននិងកម្រិតជាតិម៉ង់កាណេសខ្ពស់ដែលអាចជួយការពារជំងឺមហារីកផ្សេងៗបានជាច្រើនប្រភេទផ្លែម្នាស់ត្រូវបានគេទទួលស្គាល់ថាអាចជួយការពារជំងឺមហារីកមាត់បំពង់កនិងសណ្តាន់បានទី4ជួយដល់ការរំលាយអាហារម្នាស់ក៏ដូចជាផ្លែឈើដទៃទៀតដែរដែលសម្បូរទៅដោយជាតិសរសៃតែចំណុចពិសេសគឺវាមានទាំងជាតិសរសៃដែលរលាយនិងមិនរលាយនេះមានន័យថាការទទួលទានផ្លែម្នាស់អាចការពារអ្នកពីបញ្ហាសុខភាពជាច្រើនរួមមានការទល់លាមករាគរលាកពោះវៀនស្ទះសរសៃឈាមឈាមកកនិងបញ្ហាសម្ពាធឈាមខ្ពស់ក្នុងនោះដែរអង់ស៊ីមពិសេសឈ្មោះ Premalen ក៏ជួយកាត់បន្ថយស្លេសនិងសម្បោរដែលមានក្នុងបំពង់កនិងឆ្អឹងច្រមុះផងដែរវាជួយការពារអ្នកពីជំងឺដែលធ្វើឲ្យអ្នកឡើងស្លេសនិងសម្បោរក៏ដូចជាជួយកម្ចាត់ពួកវាចោលនៅពេលដែលអ្នកកំពុងតែឈឺឲ្យជាសះស្បើយឆាប់រហ័សថែមទៀតផងទី6ជួយដល់សុខភាពឆ្អឹងបើទោះបីជាផ្លែម្នាស់មិនសម្បូរជាតិកាល់ស្យូមដែលជាសារធាតុធ្វើឲ្យឆ្អឹងមានភាពរឹងមាំក៏ពិតមែនប៉ុន្តែវាមានសារធាតុម៉ង់កាណេសច្រើនដែលជាសារធាតុរ៉ែដ៏សំខាន់មួយទៀតជួយឲ្យឆ្អឹងមានភាពរឹងមាំបានល្អដូចគ្នាជាងនេះទៅទៀតវាជួយឲ្យឆ្អឹងលូតលាស់និងប៉ះប៉ូវវិញបានទៀតផងទី7រក្សាសុខភាពមាត់ជាមួយនឹងសារធាតុប្រឆាំងអុកស៊ីតកម្មដែលប្រយុទ្ធប្រឆាំងនឹងជំងឺមហារីកមាត់នោះម្នាស់ក៏ជួយពង្រឹងអញ្ចាញធ្មេញមិនងាយធ្វើឲ្យធ្មេញបាក់ផ្លែម្នាស់មានសមត្ថភាពដ៏អស្ចារ្យនិងត្រូវបានគេចាត់ទុកថាជាឱសថធម្មជាតិជួសជុលធ្មេញដែលរង្គើនិងបញ្ហាអញ្ចាញធ្មេញមិនរឹងមាំទី8ជួយសុខភាពភ្នែកដែលគឺជាញៀនដែលសំខាន់ជាងគេបំផុតសម្រាប់មនុស្សផ្លែម្នាស់អាចជួយដល់សុខភាពភ្នែកនិងការពារភាពចុះខ្សោយនៃភ្នែកតាមអាយុទៀតផងមនុស្សដែលមានវ័យចំណាស់ច្រើនតែជួបបញ្ហាមើលមិនច្បាស់ហេតុនេះសារធាតុបេតាកូរ៉ាទីននៅក្នុងម្នាស់អាចជួយពន្យាបញ្ហាភ្នែកមិនឲ្យច្បាស់នេះបានចាប់ផ្ដើមឧស្សាហ៍ទទួលភ្នែកគឺជាញៀនដែលមានសារៈសំខាន់ជាងគេបំផុតសម្រាប់មនុស្សផ្លែម្នាស់អាចជួយដល់សុខភាពភ្នែកនិងការពារភាពចុះខ្សោយនៃភ្នែកតាមអាយុទៀតផងចាប់ផ្ដើមឧស្សាហ៍ទទួលទានម្នាស់ពីថ្ងៃនេះតទៅនោះអ្នកនឹងមិនចាំបាច់បារម្ភអំពីបញ្ហាភ្នែកនៅពេលចាស់ទៅនោះឡើយទី9ជួយចលនាឈាមនិងបញ្ហាសម្ពាធឈាមជាតិប៉ូតាស្យូមនិងជាតិរ៉ែផ្សេងៗនៅក្នុងផ្លែម្នាស់ជួយកាត់បន្ថយសម្ពាធឈាមនិងធ្វើឲ្យចលនាឈាមរត់បានប្រក្រតីវាជួយការពារការស្ទះនិងការកកឈាម
ជាងនេះទៅទៀតសារធាតុទង់ដែងរបស់ម្នាស់ជួយធ្វើឲ្យកោសិកាឈាមក្រហមមានសុខភាពល្អដែលបណ្ដាលឲ្យកើនឡើងនូវអុកស៊ីហ្សែននិងដំណើរការបានប្រក្រតីដល់ប្រព័ន្ធសរីរាង្គដទៃទៀតទី10ការពារការជ្រុះសក់និងធ្វើឲ្យក្រចកមិនងាយបាក់អ្នកអាចធ្វើឲ្យក្រចកនិងសក់របស់អ្នកស្រស់ស្អាតបានដោយកិនយកទឹករបស់ម្នាស់1ស្លាបព្រាបាយស៊ុតក្រហម1ទឹកក្រូចឆ្មា1ស្លាបព្រាបាយនិងប្រេងក្រូចឆ្មា2ដំណក់លាយចូលគ្នារួចយកមកលាបលើក្រចកនិងគល់សក់របស់អ្នកអាចប្រើញឹកញាប់តាមចំណូលចិត្តដើម្បីឲ្យក្រចកស្រស់ស្អាតនិងមិនមានបញ្ហាសក់ជ្រុះទី11ជួយថែរក្សាស្បែកអ្នកអាចលាបទឹកម្នាស់នៅលើផ្ទៃមុខទុករយៈពេល10នាទីរួចលាងសម្អាតចេញអ្នកក៏អាចចិតម្នាស់ចិតជាចំណិតមកបិទលើស្បែកដើម្បីកម្ចាត់ស្បែកចាស់និងសម្រួលចលនាឈាមរត់លើផ្ទៃមុខបានផងដែរដោយសារតែជាតិប្រូមេឡែនរបស់ម្នាស់ជាអង់ស៊ីមដែលអាចបំបែកអាហាររឹងបានហេតុនេះប្រសិនបើអ្នកទទួលទានម្នាស់ច្រើនពេកអ្នកអាចធ្វើឲ្យបបោមាត់អញ្ចាញនិងអណ្ដាតរងការស្ពឹកឬស្កាត់ជាមិនខានប្រូមេឡែននិងវីតាមីន C មិនអាចទទួលទានលើសកំណត់បានឡើយដូច្នេះបើនៅតែបន្តទទួលទានលើសកំណត់នោះអ្នកអាចនឹងក្អួតរាគនិងឈឺក្បាលជាក់ជាមិនខានដូចគ្នានេះផងដែរសារធាតុប្រូមេឡែនជំនួយដល់ការមករដូវរាល់ពេលទទួលទានអាហារបន្លែនិងផ្លែឈើលោកអ្នកគួរតែទទួលទាននៅក្នុងបរិមាណដែលសមស្របគឺកុំឲ្យច្រើនពេក